ហើយលោកឪពុកនឹងគាត់ស្លាប់អាយុប្រមាណហើយ48ឆ្នាំគិតមិនសមស្លាប់សោះ48នេះសមមុខយាយយាយនេះទៅទេព្រោះគាត់ហុកចិត្តអីហើយគិតទៅដូចអត់ទំនោរណាអាយុ48អញ្ចឹងញោមណា47អីភ័យឲ្យហើយទៅអញ្ចឹង48ដល់ងាប់ក៏ដំណើរជីវិតមិនទៀងមិនឋិតទេមិននៅក្នុងអំណាចអង្វរកបុគ្គលណាមួយបានឡើយទម្លាក់ដៃចុះបាញ់សាពះទៅគួយឲ្យទៅស្រួលទៅទុកដៃយួននំបញ្ចុកទៅផ្ទះទៅដោយយើងទាំងអស់គ្នារលឹកនឹកដល់ដំណើរជីវិតដែលយើងបានកើតមកនៅផែនដីនេះតាមពិតទាំងយើងក្តីទាំងគេក្តីនឹងដូចកង់រទេះយ៉ាងញោមជីវិតយើងរាល់ថ្ងៃនឹងដូចកង់រទេះរទេះខណៈដែលគោនៅក្នុងនឹមនឹងគឺកង់នឹងត្រូវវិលរហូតដល់គោលដៅដែលត្រូវឈប់បានកង់រទេះឈប់វិលជីវិតយើងនឹងដរាបណានៅមានខ្យល់មានខ្យល់ដកដង្ហើមចេញចូលចេញចូលនឹងជពៈគេខ្លះនៅលេងលបែងខ្លះនៅនិយាយដើមលោកខ្លះនៅរោស៊ីខ្លះនៅវៃគ្នាខ្លះហ្នឹងថាមិនតាន់ទៅឯណាទេនៅនឹងការងារទាំងឡាយត្រូវបញ្ឈប់នៅត្រង់ពេលដែលយើងអស់ជីវិតនឹងអានឹងបញ្ឈប់គ្រប់រឿងទាំងអស់តែអ្នកដែលយើងជាពាក់លុយក៏លេងមកទាយើងដែរព្រោះខ្មោចទៅហើយអញ្ចឹងញោមណាដែលមិនចង់ឲ្យគេយកលុយវិញនៅរស់ពឺតខ្ចីគេហើយទៅដល់ឡាពេលយើងស្លាប់ទៅលេងមានអាណាយកយើងកើតអាណាទៅទាខ្មោចអីមិនប៉ុណ្ណាវេទនានៅរស់អដែលអញ្ចឹងជីវិតយើងនឹងដូចថ្មថាដូចកង់រទេះអញ្ចឹងបើមិនតន់ដល់គោលដៅកង់នឹងនៅទៅវិលរហូតបើដរាបណាមិនតន់ដល់គោលដៅដែលត្រូវឈប់វិលរហូតកង់អទេសដល់គោលដៅគេដោះគោចេញពីនឹមកង់នឹងនឹងនៅនឹងហ្មងហើយខណៈដែលកំពុងតែវិលនឹងទៀតមិនមែនផ្លូវស្មើរហូតទេជួនកាលធ្លាក់កុហកជួនកាលកណ្ដុំថ្មរលាក់ដូចរឿងម៉ូតូរឿងឡានរឿងកង់ចឹងអាវាជាកំពុងតែស្រួលនឹងវាអត់បញ្ហាទេប៉ុន្តែវាមិនមែនស្រួលរហូតទេណាដល់ពេលមួយបាកន្លែងថ្នល់ថ្នល់នឹងត្រូវដាច់ទៅកង់នឹងវាត្រូវលោតវាត្រូវធ្លាក់មកវិញចឹងទៅវាបាក់កង់បាក់កម្មអីចឹងទៅយ៉ាងណាមិញជីវិតយើងកំពុងតែរស់នៅនឹងវាមិនមែនស្រួលរហូតទេណាបាយឆ្អែតទៅស្រួលខ្លួនតិចទៅឆ្អែតខ្លាំងពេកទៅហល់រងាប់អញ្ចឹងទៅឃើញទេដល់អត់ខ្លាំងពេកទៅពិបាកអញ្ចឹងទៅមិនបានឈឺស៊ីមិនឆ្អែតដល់ស៊ីឆ្អែតពេកទៅអញចង់ងាប់វិញទៀតទៅហល់ឃើញទេដូចកង់អាទេកំពុងវិលអញ្ចឹងវាមិនមែនស្មើរហូតណាធ្លាក់កុហកទៅក៏វាផ្អៀងទៅប៉ះដុំថ្មទៅក៏វាលោតទៅជីវិតយើងកំពុងរស់ទៅរស់បានទៅអទៅរោគម្បានទៅពិបាកចិត្តចឹងទៅ
ស៊ីឆ្អែទៅស្រួលទៅមិនឆ្អែទៅខំគ្នាដូចឆ្កែអញ្ចឹងទៅអាហ្នឹងវាទៅប៉ុណ្្នឹងអញ្ចឹងបាទអាត្មាមិនចង់សឹកហ្នឹងមកពីវាពិបាកអញ្ចឹងនៅខ្លួនមួយតែឯងវាស្រួលវាអញ្ចឹងមិនមិនចង់បានប្រពន្ធទេប៉ុន្តែពិបាករស់ណាស់ប្រពន្ធបើប្រពន្ធឥឡូវលែងសាស៊ីគូរហូតអញ្ចឹងអាណាយោមតែពិបាកមែនទេខ្ញុំតនេតនេស៊ីគូថៃឯវិញនោះខ្ញុំមកលេងបៀលេងស្អីអាណាចាក់សัตว์ចាក់មនុស្សឯណាអេខ្លាំងអត់បានទេនៅស្រុកអាត្មាសបោកំពុងស្ពើយើងនេះត្រឹមត្រូវអោម៉ែមកមុខអ្នកត្រឹមត្រូវចុះមុខនេះមុខទុយលេខចាក់ដាល់ខានមួយថ្ងៃទេមិនស្រួលដេចេដេជឿរោចេជឿយប៉ែហ្នឹងរោនឹងជឿទៅឆាប់ចប់អញ្ចឹងជីវិតយើងនឹងគឺខណៈដែលរស់នៅរាល់ថ្ងៃហ្នឹងមុននឹងស្លាប់ហ្នឹងវេទនាឈឺនេះឈឺនោះខ្វះនេះខ្វះនោះណានេះអាហ្នឹងដូចអាត្មាប្រៀបធៀបតកង់អតេសវាកំពុងវិលអញ្ចឹងវិលលុបវាប៉ះដុំថ្មទៅវាលោតអញ្ចឹងទៅជួនកាលក្លាប់អញ្ចឹងទៅប៉ុន្តែវាមិនតាន់បាក់ខ្ទេចទេគ្រាន់តែក្លាប់វាបាក់កម្មទៅឲ្យជាងគេធ្វើជុះជុលបានល្អឡើងវិញអញ្ចឹងទៅដូចយើងអញ្ចឹងរស់រស់នៅឈឺទៅឲ្យពេទ្យគេជុះជុលបានជាទៅដើរស្រួលវិញអញ្ចឹងទៅថ្ងៃណាមួយដើរឡើងផ្ទះជន់កម្មយដាវាភ្លៀតតែមិនធ្លាក់មកដល់ក្រោមវិញឈឺគូឈឺជើងអញ្ចឹងទៅឈឺទៅឲ្យពេទ្យគេជុះជុលនឹងដៃជើងនឹងស្រួលបួលឡើងវិញមកឲ្យគេអបគេអីខ្លះអញ្ចឹងទៅថាដូចកង់អាទេសវិលនៅលើផ្លូវអញ្ចឹងគេប្រៀបធៀបអញ្ចឹងឲ្យវាងាយស្ដាប់ហើយអាទេសហ្នឹងក៏លែងប្រើប្រាស់អាទេសហ្នឹងវាខ្ទេចអាកម្មក៏បាក់អាកង់ក៏ខ្ទេចអាតួក៏អស់ហើយយើងគ្រប់គ្នាដរាបណានៅមានជីវិតរវល់ដោយកង់អាទេសដល់ឡពេលយើងស្លាប់ទៅលែងរវល់ហ្មងការងារទាំងឡាយបញ្ចប់នៅត្រង់ពេលយើងអស់ខ្យល់នឹងឯងអញ្ចឹងនៅរស់ប្រឹងប្រែងធ្វើបុណ្យឲ្យទានតាមលទ្ធភាពតាមសមត្ថភាពមានតិចធ្វើតិចមានច្រើនធ្វើពាក់កដាលទុកខ្លះកុំធ្វើអស់ពេកញោមជុំធ្វើអស់ពេកធ្វើល្មមល្មមទៅណាគេថាធ្វើចង្ក្រានឲ្យវាប្រមាណឆ្នាំងបើឆ្នាំងយើងនឹងវាតូចកុំធ្វើចង្ក្រានធំហើយបើឆ្នាំងវាធំកុំធ្វើចង្ក្រានតូចដាំបាយវាមិនឆ្អិនគ្រប់ជ្រុងគ្រប់ជ្រោយណាអញ្ចឹងយើងធ្វើយើងត្រូវវាស់ឲ្យត្រឹមត្រូវលទ្ធភាពយើងក៏ដូចគ្នាលទ្ធភាពយើងក៏ដូចគ្នាហ៊ានប៉ុណ្ណាមានប៉ុណ្ណាធ្វើប៉ុណ្ណោះកុំជឿតាមគេអូសទាញកុំជឿតាមគេញាក់កុំជឿតាមគេក្តោចាស់ចាស់ហើយណាមិនក្មេងទេកុំមករបៀបដល់ធ្វើអស់តាំងលអ៊ូលតំលអ៊ូលតំអាស្អីក៏អត់ហូបចង់ហូបកន្ទាវគេអញចង់ស៊ីដែរតែឈឺក្រពះតែវាគ្មានលុយព្រមប្រាប់តែអត់លុយទេធ្វើឯងនឹងកុហកគេដាច់សិលដាច់ធោដាច់អាអស់ចឹងមានប៉ុណ្ណាធ្វើប៉ុណ្្នឹងទៅជីវិតមានតម្លៃថ្លៃតែនៅមានខ្យល់ដកដង្ហើមចេញចូលអាហ្នឹងថ្លៃហ៎ឲ្យថោកបំផុតដល់ពេលងាប់ហ្នឹងមកតែកូនប្រពន្ធគ្មានអាណាទៅតាមទេតិចថាស្រឡាញ់ប្តីណាស់ស្រឡាញ់ឪណាស់ស្រឡាញ់កូនណាស់ស្រឡាញ់ម៉ែណាស់តិចម៉ែស្លាប់ខ្ញុំស្លាប់ទៅតាមម៉ែដែរគ្មានផ្លូវទេ
្មានផ្លូវទេកើតមកមកតឯងទៅវិញទៅតឯងទៀតអត់មានអ្នកណាទៅជាមួយយើងបានទេអ្នកដែលទៅជាមួយយើងមានតែនាមធម៌ទេគ្រាន់តែជាឈ្មោះបុណ្យនិងបាបប៉ុណ្ណោះទេចឹងនៅរស់នឹងកុំប្រមាទហើយត្រូវប្រើបញ្ញាគិតឲ្យវាឆ្លាតបន្តិចធ្វើស្អីក៏ដោយបុណ្យក៏ត្រូវធ្វើឆ្លាតអ្នកធ្វើបុណ្យឆ្លាតមិនបាច់អស់ច្រើនទេអស់តែ2លានក៏គេធ្វើកើត1លានក៏គេធ្វើកើត60ម៉ឺនក៏គេធ្វើកើតគេថាងបុណ្យធ្វើឲ្យប្តីឲ្យឪតលអស់2 3លានហាវភ្ញៀវមកភូមិហាវទៅស្អីភ្ញៀវខ្លះមានចូលបុណ្យស្អីមកជួយតាស៊ីស៊ីឆ្អែតអីវិចទៀតនោះខ្លះលួចទាំងសាច់ឯងទៀតនេះល្មមមែនណាគេធ្វើអស់តា50ម៉ឺន60ម៉ឺនគ្រប់មហាចំណាយ20ម៉ឺនហើយគេទេសនាពេលព្រឹកទៀតបើព្រឹកថ្ងៃត្រង់ស៊ីផុយដូចគ្នាឯងនៅហៅភ្ញៀវហៅលេខហៅកើតអាខ្លះហៅភ្ញៀវមកចង់បានចំណងដៃដល់អាចាយដនមេឃវាភ្លៀងអាណាមកស៊ីអាលៀងដូចអំបិលត្រូវទឹកឡុងចុងលូលតំឆ្លោះគ្នាអញថាចូលចូលកុំហៅច្រើនកុំហៅច្រើននំបចុកកុំទិញច្រើនថាកុំកុំចង់បានលុយចំណងដៃឥឡូវអំបិលអញ្ចឹងអស់វាលៀងអស់គ្នាអញ្ចឹងអាហ្នឹងមកពីយើងហ្នឹងធ្វើអីមិនចេះគិតធ្វើឲ្យឆ្លាតទេមរៀនឆ្លាតតាមអាត្មាអាត្មារៀនឆ្លាតដែរទេញោមបើឆ្លាតមិនមែនឆ្លាតចេះទេឆ្លាតល្ងងព្រោះមិនសូវបានរៀនបានសូត្រអីដែរទេសនាមិនស្រួលងាប់តែគេរិះគន់ប៉ុន្តែរិះគន់នោះក៏រិះអាអ្នកមុនក៏មុនឆ្ងល់បើដឹងតែគេរិះគន់អីមុនធ្វើស្អីឆ្ងល់ឲ្យលោកដេកនោះវត្តឲ្យស្រួលខ្លួនអត់ដល់ពឹតមុននោះមុនស្មាដល់ឲ្យធុញមែនទេចង់ឲ្យបាត់ទូរស័ព្ទចោលមែននិយាយត្រង់មកមួយថ្ងៃមួយថ្ងៃហ្នឹងມັນក្រោមពី4ទៅ5ហ្នឹងរាល់ថ្ងៃហ្នឹងនិយាយត្រង់ហ្នឹង3 4 5 3 4 5ទេមុនអាប្រាប់ថាមិនបានទេប៉ុណ្ណឹងនៅទៅហឹងនៅហ្នឹងបាទទៀះជ្រូកថ្មីអស់ស្អប់ប្រាប់ថាមិនបានបានទេនៅរឹងនៅហ្នឹងខ្លាំងជាងគេខែ12ហើយខែ1ហ្នឹងហ្មងបើសិនជាប្រឡែងហ្មងពេញទាំងអស់2ខែហ្នឹងអត់មានចន្លោះមួយថ្ងៃទេបណ្ឌិតអាត្មាថាមានធុរៈមានធុរៈមួយខែពាក់កណ្ដាលខែ2ចុងខែ1ដល់ពាក់កណ្ដាលដើមខែ1ដល់ពាក់កណ្ដាលខែ1អាហ្នឹងត្រូវមានធុរៈនិយាយអត់តាន់បានចាំមើលបានលទ្ធផលអាហ្នឹងបាននិយាយបាននៅតែឆ្លៀតប៉ុនខ្លះគេលើកថ្ងៃតែឥឡូវបើកណ្ដាលមិនបានគេគុណដាក់ថ្ងៃឲ្យអាត្មាថាចុងខែ1ទៅដេញទៅខែ2ទៅអាខ្លះកក់ដល់ខែ5ទៀតនោះ2018មិនតាន់ដៃកក់ដល់ខែ5ខ្ញុំមិនថាមុននេះមុនដល់ហើយហើយអាត្មាតែមុនទេសយកលុយហើយតើមុនលោកណាទេសយកលុយដល់អត់ឆោតអីឆោតតែប្រកេនយកអីអាត្មាដោយអាខ្លះគេនិយាយថាលោកនេះទេសនារហូតលុយចាអាអ្នករស់ស៊ីរាល់ថ្ងៃហ្នឹងវាយកស្លឹកឈើអីហើយវាលក់នំលក់នែកលក់ស្អីរាល់ថ្ងៃខ្ញុំគេខ្លះអីខ្លះហ្នឹងរាល់ថ្ងៃហ្នឹងវាចាយស្លឹកតបែកឬក៏ស្អីអញ្ចឹងបាទតបាអត់មិនបានអីបានអាមកបានអវ័យផ្អើលរោងឯងទាំងអស់គ្នាហ្នឹងវិញសោះ
និយាយនឹងមិនចេះអសរសោះនិយាយចេះតែនិយាយតពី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 គ្មានយល់ស្អីសោះកំថាតលោកតតាអាចារ្យហ្នឹងមកហ្នឹងបើវេចង់ងប់មិនអោយលួយទៅវិញក៏និយាយដើមណាដេកចាំទៅផ្ទះហ្នឹងលើក្រោយបាច់ហៅអញអញមិនមកទេបងមកចឹងលើកុំស្មានដល់ឡុងចន្ទាមិនដឹងអូនទៅមិនរួយតែអ្នកច្រៀងក៏អញ្ចឹងត្រូវថ្លៃបានគេច្រៀងហ្នឹងណាអ្នករំក៏អញ្ចឹងត្រូវថ្លៃបានគេរំអកកេះអកកដងតែលោកអត់មានដាក់តម្លៃណាឯងប្រកេនប៉ុន្មានក៏ប្រកេនទៅបើប្រកេនតិចក្រោយមួនលេងមកតែប៉ុណ្ណឹងតាហើយម៉េចចង់មកនិយាយដើមអាត្មាអីទេទៅមិនរួចទេហើយខ្លះគេនិយាយថាលោកខ្លះណាគេទេសគេមយោលុយអឺទៅធ្វើតាមគេទៅមុនលោកហ្នឹងទៅទៅមុនអីអាត្មាអាត្មាដើរងវអោយមុនអេដើរងវអោយមុនទៅមុនលោកហ្នឹងទៅលោកហ្នឹងគេទេសនាគេចាំបាច់យោលុយស្អីគាត់ណាគេនិយាយនាយឯងនាយឯង10000 20000ដុល្លារប៉ុណ្ណោះគាត់ណាឡានគេទិញអោយរាប់ម៉ឺនដុល្លារប៉ុណ្ណោះគេចាំបាច់យកអីមករោងគេប្រកេន20000 30000យកអញ្ចឹងដែរយកនាំមកថោកអីគេមានតែចូលប៉ុនថែមគេខ្វះស្អីលុយគេនោះលុយគេវល់លានដុល្លារនេះញោមឯងដឹងខ្យល់អីដឹងលហើយហ្នឹងហើយចង់ឲ្យឡុងចន្ទថាធ្វើតាមគេម៉ែអូឡុងចន្ទថាហ្នឹងស្អីគេអ្នកលក់ពេជ្រទៅផ្សារថ្មីអញ្ចឹងដាក់ឲ្យជ្រះក្អែលអញ្ចឹងមើលកុំអារបៀបហើយលោកហ្នឹងក៏អញ្ចឹងដែរកុំអាងឯងល្បីស្អីណានិយាយកាច់កុងនិយាយឌៀមដាមអីអាត្មាអត់បានទេគោរពតែចំពោះអ្នកណាដែលគោរពអាត្មាទេអ្នកណាដែលមិនគោរពអាត្មាមិនដែលខ្វល់ទេចរិតរបស់អាត្មាតាំងពីដើមឡើយតែអញ្ចឹងស្រឡាញ់តែអ្នកណាស្រឡាញ់អាត្មាទេរាប់តែអ្នកណារាប់អាត្មាទេអ្នកណានិយាយដើមអាត្មាអាត្មានិយាយដើមវិញតែប៉ុណ្្នឹងតែពួកឯងក៏មិនល្អលើខ្ញុំវាដូចឲ្យគ្នាតាពីដើមឡើយកើតពីអាចគោដូចគ្នាដែរកាយ7កើតចេញពីអាចដូចគ្នាគេស៊ីលេបទាំងក្របអាចមកដល់7ហ្នឹងអីក៏គ្រាន់បើអស់ចាមកណាអត់តាអាត្មាចឹងចឹងអីនេះនឹងនិយាយប្រមាន1និយាយដាក់1ប៉ុនប្រមាន1000ប្រមានទាំងនិយាយនិយាយភូមិស្អីគេហ្នឹងទៀតអាហ្នឹងគេហៅភូមិស្អីកសាំងតាកសាំងគង់កសាំងតាគង់កសាំងតាគង់ឃុំនិទានហេឃុំនេះបរោះខ្ញុំឃុំនិទានស្រុកបរសែតខេត្តកំពង់ឆ្នាំងគេដឹងកំពង់ស្ពឺគេនិយាយលេងហ្នឹងនេះគ្រាន់តែផ្ដាំផ្ញើអញ្ចឹងហើយប្រកាសហើយញោមណាក៏ដោយអ្នកណាក៏ដោយចង់មន្តអីមន្តឡុងចន្ទថាតាទេទេយោលួយតាគេប្រកេនយោប្រាប់អញ្ចឹងហើយហើយបើថាខ្លាចអស់លុយទេមិនបាច់មន់មិនបាច់ស្អីទេគ្មានណាងវអោយមន់ទេដឹងទេតមន់លោកណាមន់ហើយខ្លះគេថាងលោកនេះទេអត់ណោយទៀនបើដឹងអត់ណោយទៀនស្ដាប់រងប់ស្អីឆ្ងល់ដែរណាទៅងប់ឯណាឲ្យបាត់ទៅដេកទូភួយងប់ឲ្យបាត់ទៅបើដឹងអត់ណោយទៀនអីស្ដាប់ទៅស្អីហើយបើដឹងអត់ណោយទៀនចូលមើលភេកឡុងចន្ទាទៅអីហ្នឹងទេតើមើភេកលោកណាមានណោយទៀនទៅយីនឹងពុំមានអាអ្នកខូចធ្វើដូចមែនតេននិយាយកាចហ្នឹងនិយាយມັນកាចទេខ្ញុំ
នៅអាត្មាចូលចិត្តនិយាយត្រង់អញ្ចឹងអត់ដែលខ្វល់ទេហើយមានអ្នកខ្លះគេចេះទៀតគេថាទេសដូចឡុងចន្ទថានឹងខូចតម្លៃពុទ្ធសាសនាអស់ហើយគេថាអញ្ចឹងអាអ្នកថានឹងវាមិនដែលយឹតយងពុទ្ធសាសនាទេអាអ្នកថានឹងនោះអាហ្នឹងឯងបំផ្លាញជាងគេទាំងអស់បើសិនជាអ្នកយឹតយងពុទ្ធសាសនាប៉ាកែអូសទាញតាំងពីក្មេងមកឲ្យស្ដាប់កើតដូចឡុងចន្ទថាមើលណាប៉ាកែធ្វើឲ្យបានមកឲ្យលើសឡុងចន្ទតើចាំនិយាយបើថាឯងធ្វើមិនបានប្រហែលគេផងនោះឯងអួតស្អីគេអីស្អីណាចង់ឲ្យគេដូចឯងហ្មងបើឯងចេះតែឯងទៅណាណាទៅថាស្អីកុំអារបៀបចេះឲ្យធ្វើឯងនិយាយប៉ះពាល់គេឯងអាត្មាអត់ចូលចិត្តចិត្តបោះអាត្មារាល់ថ្ងៃឃើញគេចេះជួយអគេបើឃើញគេក្រជួយអណិតឃើញអ្នកល្ងង់អណិតឃើញអ្នកចេះអអត់ដៃចំណែនអ្នកណាទេចឹងបាទអាត្មាប៊ូមកជាតិនេះស្អីក៏អាត្មាមិនធ្វើដែរសក្កាយក៏អត់គ្រូសោតឆ្វេងស្ដាំក៏អត់សុកចិត្តធ្វើទៅលោកធម្មតាហើយបើក្រៅពីអាត្មាហ្នឹងខ្វះស្អីអរលងាយហ្នឹងខ្វះគេមិនធ្វើសក្កាយខ្ពើមមិនទៅទៀតហោះចឹងបានថាអ្នកនិយាយអ្នកថានេះក៏មិនអ្នកនិយាយអ្នកថាមិនបសោះតែលោកហ្នឹងក៏ចឹងលោកអ្នកចេះខ្លះហ្នឹងក៏លោកចេះឥឡូវក្បាច់ដែរណាចេះអត់យល់ពីសង្គមផងចេះមែនតែចេះអត់ចេះបត់បែនណាអាហ្នឹងគេហៅល្ងងវិញឯងអ្នកចេះពិតក៏ចេះបត់បែនផ្លូវបត់ទៅណាទៅហ្នឹងឯងទៅត្រង់រហូតមែនឯណាអាផ្លូវគេទៅបត់ស្ដាំឯងត្រង់រហូតធ្លាក់បលាយបាក់កងាប់នោះណាអាហ្នឹងអញ្ចឹងទេអ្នកចេះពិតគឺគេស្គាល់កលៈទេសៈកលៃណាសុខកលៃណាទុក្ខកលៃណាសុបាយកលៃណាមិនសុបាយនិយាយស្អីកុំឲ្យមានតែឯងកុំឲ្យចេះតែឯងធ្វើស្អីក៏ដោយឲ្យវាមានគេមានឯងផងណាម៉េចឯងបោះយើងលេងលឺអឺបដាច់ភ្លើងហើយបាច់ទេសទេចប់បដោយទៅលឺវិញទៅលវិញហ្នឹងចាំមិនហៅអីចូលរបស់យើងហ្នឹងគ្រាន់តែផ្ដាំផ្ញើខ្លះខ្លះជួនកាលអាត្មាជីះឡានអញ្ចឹងអាត្មាឡាយទៅឆានស្វាយក៏អាត្មាឡាយចុះអាត្មាប្រាប់ខ្លួនឯងហើយតើឡុងចន្ទថានេះល្ងងទេមិនមែនអ្នកចេះទេបើអ្នកចេះគេចេះឡាយតពីតពីអញ្ចឹងណាគេទល់តែគេទេសនាបានគេឡាយអាត្មាទៅជីះទូក៏ឡាយលោតទឹកក៏ឡាយបទូសាប់បោះអាត្មាបោះឯកជនហ៎ប៉ុន្តែជួនកាលអាត្មាឡាយហ្នឹងអាត្មាតាមដានសកម្មភាពអ្នកចេះមួយចំនួនចង់ដឹងថាជាមើលមានប្រតិកម្មអីខ្លះយើងតាមដានកន្លែងហ្នឹងដែរណាតាមមើលកន្លែងហ្នឹងដែរដល់តាមមើលចេញមកផ្លេត
មិនសំជាអ្នកបួសសោះចង់ថាមុខងាប់មួយម៉ាត់នឹងប្រាប់ឲ្យច្បាស់អញ្ចឹងបងជួនកាលយើងធ្វើនឹងធ្វើដើម្បីតាមមើលសកម្មភាពចាំមើលអ្នកចេះណាស់ខ្លះចូលនឹងបើចូលតែមើលអត់សរសេរអាហ្នឹងដឹងអត់សូវអីប្រមាណប៉ុន្តែចូលមើលសរសេរគេដឹងថាយើងអ្នកចេះហើយគេដឹងថាយើងអ្នកខ្លាំងហើយទៅហ្នឹងហើយព្រោះលងចន្ទថាមិនមែនអ្នកខ្លាំងហ្នឹងបានជាឡាយទៅពីទៅពីយើងអ្នកខ្លាំងទៅមកដុំអ្នកខ្លាំងទៅអាណាគេមិនដឹងគេដឹងថាយើងអ្នកខ្លាំងខ្លាំងឡើងខ្លោចងោងដោយដងដុតហ្នឹងអញ្ចឹងបានថាអាត្មាជួនកាលអាពេលដែលទេសនាក៏ឡាយហើយប៉ុន្តែពេលអត់ទេសនាក៏ឡាយដែរហ្នឹងជួនកាលអាត្មាតាមមើលអញ្ចឹងតើចង់ដឹងមើលតើចេញស្អីខ្លះអ្នកចេះហ្នឹងចេញស្អីខ្លះចេញមកប្រតិកម្មជាមួយអាត្មាអ្នកល្ងង់អ្នកមិនចេះអីណាយើងចង់ដឹងកន្លែងហ្នឹងមានអីចេញមកមែនអាកន្លែងហ្នឹងឲ្យអន់អាត្មាថាអន់មកបើអ្នកគេចេះដឹងពិតប្រកបអ្នកគេខ្លាំងប៉កែពិតប្រកបគេមិនទៅមើលទេមនុស្សកប៉ិកកប៉ុកដូចឡុងចន្ទាយ៉ាងនោះគេទៅមើលស្អីគេមើលមើលតែកន្លែងណាខ្លំខ្លំដូចខ្លំធัวខ្លំអីហ្នឹងអាហ្នឹងបានគេមើលអាត្មានេះរះសាមញ្ញមិនចេះស្អីណាគេមិនទៅមើលនំបំផ្លាញថ្មទូរស័ព្ទគេផងណាប៉ុន្តែនេះក៏ដឹងអ្ហ្មីទេអាត្មាមិនដឹងដែរព្រោះអាត្មាមិនមែនអ្នកចេះនេះគាត់ណាពមៀនខ្លះខ្លះប្រាប់ខ្លះខ្លះប៉ុណ្ណឹងតែអាត្មាមិនមែនអ្នកចេះទេប្រាប់ដល់អ្នកស្ដាប់ទាំងអស់គ្នាចេះតែទេរឿងរឿងចេះមិនចេះប៉ុន្តែចេះទេរឿងចេះដឹងប្រកែអីមិនចេះប៉ុន្តែទេចេះឲ្យនិយាយគេមន់ហើយគេមន់ឲ្យនិយាយចេះឲ្យនិយាយបើគេមិនមន់ក៏មិននិយាយតែគេមន់និយាយចឹងបែរនេះយាយយាយពុទ្ធបរិស័ទស្រុកបោះសែតខេត្តកំពង់ស្ពឺណារឿងហ្នឹងវាមានតែប៉ុណ្ណឹងទេចឹងយើងបែរមកវិញថាធ្វើអ្វីក៏ដោយយើងគិតថាសមយើងគិតថាល្អធ្វើទៅឃើញទេហើយអ្នកចាំទើសហ្នឹងយើងអាចតាមគេបានអាត្មាណាអាចតាមបានប្រសិនបើអ្នកឯងថានេះធ្វើកន្លែងនេះមួយមិនសមឥឡូវឈប់ធ្វើខ្ញុំឲ្យ1000ដុល្លារអាហ្នឹងកែភ្លាម1000ដុល្លារម្ដងកែភ្លាមគេទៅ5ដងបាន5000មែនទេតើបើយើងធ្វើឲ្យគេថាអើយកុំធ្វើអីកន្លែងហ្នឹងអត់ល្អទេមករៀលមកឲ្យឯងហងស្អែកកែតាមឯងអាត្មាចឹងតើចិត្តចង់និយាយស្អីចង់ធ្វើស្អីធ្វើតែចឹងចង់ឡាយចង់ស្អីក៏ដោយចង់ឆានស្អីក៏ដោយកុំឲ្យឆានបែងក្បឿងឲ្យដុំថ្មក្រកភ្លឹងមានបញ្ហាស្អីកុំមករបៀបចាំទៅទៅឯងចេះហ្នឹងបើឯងអ្នកចេះនៅម្ដុំគ្នាឯងហ្នឹងទៅចាំបាច់មកទើសអាគេមិនចេះទេផ្ដាំផ្ញើប៉ុណ្ណឹងឲ្យចេះរក្សាសុខផងទេពីស្អីយកទេសហ្នឹងបើស្ដាប់កើដើរចេញទៅយីអញ្ចឹងមែនទេយីនេះយើងគ្រាន់តែទេសនាខ្លះយើងឆ្លៀតបដៅខ្លះបានព្រោះឱកាសនេះគឺជាឱកាសរបស់យើងមិនមែនជាឱកាសរបស់យាយតាទេឱកាសនេះគឺជាឱកាសរបស់អាត្មាឃើញទេមិនមែនជាឱកាសរបស់យាយទេព្រោះក្បាលមីក្រូនៅអាត្មាឃើញទេអាហ្នឹងចេះអត់ដើមមើលអាគេប្រឡងចម្រៀងឱកាសនេះមិនមែនជាឱកាសរបស់បងអូនទេ
អត់មានខ្ចលចេញមកឡឹងត្រឡំស្ដាប់មិនបានហើយតណប់ជើងពាក់មកហ្នឹងពាក់តណប់ជើងផ្ទាត់ហើយមកអាឡេវហឺតក៏មិនហឺតឱកាសនេះមិនមែនជាឱកាសរបស់ប្អូនយាយទេគឺជាឱកាសរបស់អាត្មាណាកាទេតើចឹងនៅចូលដល់រឿងរ៉ាវយើងវិញណាចូលដល់រឿងរ៉ាវយើងវិញអញ្ចឹងដូចអាត្មានិយាយអញ្ចឹងថាជីវិតយើងគ្រប់គ្នាណាទាំងអស់ទាំងញាតញោមទាំងអាត្មាហ្នឹងថាដូចកង់រទេះដែលវិលអញ្ចឹងណាហ្នឹងហើយបើផ្លូវហ្នឹងវាស្អាតល្អទៅកង់ហ្នឹងរត់ស្មើអញ្ចឹងទៅបើផ្លូវហ្នឹងវាមានកុហកឬក៏អាណាខូយកដុំថ្មដាក់ម្ដុំអញ្ចឹងទៅក៏វាលោតអញ្ចឹងទៅយ៉ាងណាមិញជីវិតយើងកំពុងតែរស់នៅអាមិនតន់ជួបជំងឺអាមិនតន់ឈឺមិនតន់ច្បាក់គេណាអាហ្នឹងដូចកង់អាទេសហ្នឹងកំពុងតែវិលទៅអូយត្រង់ភ្លឹងអញ្ចឹងទៅដល់អាពេលរស់នៅច្បាក់គេ5,000ដុល្លាររស់នៅច្បាក់ស្រូវគេ5ស្បោងអត់អីស៊ីនោះអាហ្នឹងដូចកង់អាទេសកំពុងវិលទៅវាកល់ដុំថ្មលោតអញ្ចឹងកណ្ដេះអាហ្នឹងអញ្ចឹងតើឥឡូវហ្នឹងអាចង់និយាយថាអាពេលសុខស្រួលសบายណាស់ហ្នឹងអាហ្នឹងអត់តាន់មានបញ្ហាអីហ្នឹងដូចកង់អាទេសកំពុងវិលខ្ញាល់អញ្ចឹងប៉ិនដល់ពេលរស់នៅហើយអប្រពន្ធឈឺកូនឈឺពីមុខតើយ៉ាងណាចេះលុយអេមើលប្រពន្ធបានតែកូនអត់មានអស់ហើយអញ្ចឹងដល់ខ្ចីគេណាអាកន្លែងហ្នឹងអាកង់អាទេសកំពុងប៉ះដុំថ្មហើយណាអាខ្ចីគេហ្នឹងចឹងបានថាអត់មាននរណាសុខពិតប្រកបទេញោមអ្នកខ្លាំងយ៉ាងណាក៏ត្រូវតែងប់ដែរប៉ិនមុននឹងស្លាប់មុននឹងងប់មុននឹងខ្សៃរស់នៅឲ្យគេស្រឡាញ់បន្តិចតែមិនមែនឲ្យគេស្រឡាញ់ទាំងអស់ណាស្រឡាញ់បន្តិចក៏បានណាបើអាត្មាដឹងអ្នកស្រឡាញ់អាត្មាច្រើនបើមិនស្រឡាញ់ច្រើនដឹងតែលោកនឹងសម្ដីអាក្រក់ប៉ុណ្្នឹងឯងមិនតដើមគ្នាមុនទេអាត្មាដឹងច្បាស់ខ្លួនឯងអ្នកស្អប់តិចបំផុតទី1អាអ្នកចណែនទី2អាអ្នកធ្វើមិនដូចអានឹងចណែនធ្វើមិនដូចអានឹងអត់ស្រឡាញ់អាត្មាកើតទេទី3អ្នកខូចតែយើងនិយាយទៅចំប្លង់ខឹងឯងតលងតូងឆាងអស់ប៉ិនអត់ខ្វល់ទេនិយាយឲ្យໄວដែលយើងយល់ថានិយាយកើតនិយាយទៅអ្នកទេសនានិយាយដឹងអត់ទេសនាទៅសំខាន់កុំឲ្យប៉ះពាល់ទី1អង្គព្រះមហាក្សត្រទី2ឋានៈដឹកនាំប្រទេសឃើញទេទី3នយោបាយតែប៉ុណ្្នឹងទៅស៊ីផុយបាត់មានអីទៅពិបាកធ្វើមកយាយតាអ្នកខូចតាមភូមិតាមស្រុករឿងអីយើងបដៅមិនបានបដៅទៅអត់បានបដៅទៅប៉ុណ្្នឹងទៅទៅណាក៏សុខសំខាន់ឲ្យចេះត្រេកអរចំពោះអ្វីដែលមានយើងមានបណ្ណាយើងត្រូវថែរសាររបស់ប៉ុណ្ណោះឲ្យបានឋិតថេរហើយកុំចង់អីលើសនឹងអីមិនបាញ់ទេសមត្ថភាពមានបណ្ណាប៉ុណ្ណឹងទៅកន្លែងណាបានសុខយើងត្រូវទៅកន្លែងហ្នឹងកន្លែងណាបានទុក្ខយើងកុំទៅកន្លែងណាល្អយើងធ្វើកន្លែងណាអាក្រក់យើងកុំយើងសត្វតែមានខួរមួយគីឡូកន្លះដូចគ្នាទៅចេះគិតពិចារណាដឹងអាក្រក់ដឹងល្អដឹងសអដឹងខ្មៅដឹងគុណដឹងទោសដែរទៅមានបញ្ហាស្អីអញ្ចឹងធ្វើអីឲ្យចេះគិតពិចារណាទៅបន់ទៀនក្តីសង្គ្រោះគ្នាទៅវិញទៅមកក្តី
អាហ្នឹងគឺជាកាតព្វកិច្ចរបស់ប្រជាបរិស័ទប្រជាពលរដ្ឋអ្នកកាន់ពុទ្ធសាសនាឃើញទេអើដូចជាការសង្គ្រោះដល់គ្នានឹងគ្នាអាហ្នឹងគឺជាមុនស្នេហ៍ចងចិត្តណាញោមមហាស្នេហ៍ដាក់ដោយទាំងទេវតាដាក់ដោយទាំងមនុស្សដាក់ដោយទាំងឆ្កែទៀតញាតិញោមដឹងស្អីគេធ្វើទានប្រកបដោយមេត្តាធ្វើទានទី1ឲ្យទានទី2មានមេត្តាចិត្តអាហ្នឹងតែឆ្កែក៏ស្រឡាញ់ដែរហើយមិនជឿសាកមើលឆ្កែហ្នឹងយើងឃើញវាឲ្យបាយវាស៊ីយើងឃើញវាឲ្យម្ហូបវាស៊ីគ្រាន់តែឃើញយើងរត់មកអោបយើងរត់មកលឹកយើងមែនមិនមែនញោមមែនមិនមែនហើយអាត្មានិយាយត្រូវឲ្យខុសត្រូវវិញហ៎ត្រូវនិយាយខុសខ្ពើមនិយាយអាចឥឡូវបើឃើញវារត់មកហើយអត់ឲ្យវាស៊ីហ្នឹងអាចកែយ៉ាងណាលេងតួតំណប់ជើងដាក់ឯងពួកអនុស្រ័យងេកងេកងេកហើយលើក្រោយឃើញយើងវារត់មករយយើងឬក៏ក៏វារត់គេចវារត់មករយយើងឬក៏វារត់គេចបើយើងចោលវាតំណប់ជើងអញ្ចឹងហើយណាអញ្ចឹងវាគេចហើយណាអញ្ចឹងសំខាន់ណាញាតិញោមឲ្យទៀនប្រកបដោយមេត្តាអ្នកចិត្តខាងយើងនឹងក៏ដោយញាតិញោមធ្វើទៀនមានអង្គមានលុយមានកាក់ឯហ្នឹងញាតិញោមឲ្យគេហើយអញ្ញឹមមានសបាយចិត្តណារៀងសបាយចិត្តពីក្នុងគេស្រឡាញ់យើងណាគេចូលចិត្តយើងណាចូលចិត្តយើងស្រឡាញ់យើងរាប់អានយើងបើយើងមានទុកមានទោសមានអសន្នអីគេរត់មកជួយយើងភ្លាមតែបើយើងខ្វះគេហៅថាមេត្តាពីក្នុងហើយអាហ្នឹងក៏អត់ល្អដែរដូចជាសម្ដីប្រកបដោយមេត្តាសម្ដីប្រកបដោយមេត្តាណាមិនមែនដល់តែសម្ដីផ្អែមអាលួយទេមិនមែនដល់ញាតិញោមញាតិញោមសុខសប្បាយទេញាតិញោមញាតិញោមបាយហើយនៅញាតិញោមបាយហើយនៅអាហ្នឹងបានមេត្តាមែនទេជួនកាលអាសម្ដីផ្អែមប្របេខាងក្រៅហ្នឹងតែខាងក្នុងនោះពឹសពុលមហាហ្នឹងមិនថាលោកមិនថាប្រសាទទេញោមចាំពីអាត្មាមួយម៉ាត់ឲ្យតែនិយាយថាអើយមិនចង់បានទេអាត្មាមិនចង់បានទេមិនចង់បានទេអាត្មាកាត់ក្តីច្រើនណាស់ត្រូវហើយនិយាយមិនចង់បានទេបន្តិចបន្តួចតែបើឲ្យស្ងាត់ច្រើនច្រើនយកទាំងអស់អាហ្នឹងល្អតែមាត់ទេសម្ដីដោយមេត្តាក្នុងទីនេះណាមិនសម្ដៅសម្ដីផ្អែមទេញោមសម្ដីអាក្រក់ដោយអាត្មាក៏ដោយសំខាន់អត្តន័យចង់ឲ្យគេបានសុខចង់ឲ្យគេបានល្អចង់ឲ្យគេបានសុបាយអាហ្នឹងហើយមេត្តានោះមែនដល់ញាតិញោមញាតិញោមញាតិញោមអាត្មាច្រឡាញ់ញោមអាហ្នឹងបានមេត្តាមែនទេអាហ្នឹងបោកស៊ីទេត្រូវយល់ផងយីបិកំពុងស្ពឺហ្នឹងណាដាក់ដាក់ឲ្យជ្រះក្អែលអញ្ចឹងមើលហ្នឹងណាតិចថាងអាត្មាទេសនាអាត្មាមិនយល់ទេចូលបនញោមចោមិនយល់ទេប៉ុន្តែមានអ្នកពីក្រៅមកផ្ញើមកមួយខែ3000មួយខែ4000ទៅយកស្អីអា20000មិនហ្នឹងហើយយើងដឹងអើយគេមេត្តាដល់ហើយលោកហ្នឹងវ៉ៃបើមិនដឹងរឿងទេយាយអាយយាយអូតាចាយតាចាយ
យាយចឹងនំមួយចុកថ្ងៃហ្នឹងរំលោការីរំលោបើហើណាទាំងពីរហ្នឹងអីអានឹងបានតែយងជែកអីសាប់ឲ្យវាឲ្យដាក់ម្ទេសដាក់អីណាអូឆ្ងាញ់ណាស់ហ្នឹងហើយអំបិលបុកម្ទេសអីយើងថែមទៀតហ៎មកទោះអូលបោគ្រប់មុខទៀតអូអូអត់បានទេយាយហើយបើបានបើគោមដឹងបានប៉ុនអត់មិនអីអូយនិយាយលេងទេអស់កម្លាំងពោះម៉ោស្អីប្រកេនឆានទុកព្រឹកហ្នឹងយើងឆានពីឥឡូវទុកព្រឹកហ្នឹងនេះយាយនេះដឹងហួសម៉ោងទៀតធ្លាប់ប៊ូសអីក៏ដូចធ្លាប់ប៊ូសគេឆានទុកព្រឹកសោះនឹងបានដោយលោកតា4អង្គតបុនគេមាត់ស្ទឹងដល់តបុនគេអាម្ចាស់បុនបើគ្នាវាមិនសូវដឹងចុះអាខារបាវមិនរៀងឃីវហើយអាស្រាបៀក្រោនគេមិនរៀងឃីវមានណាយកក្រោនមក4កំប៉ុងអែហែមហើយមិនសើចទេអូនយកក្រោនមក4កំប៉ុងបើលោកលោកដឹងបើលោកអាយុ40ជាងហ្នឹងមនុស្សបួសនឹងបួសផ្ដាច់ហ្នឹងផ្ដាច់អាហ្នឹងទៅណាដល់ឡាពេលហើយលោកចេះមើលកែគ្នាមើលម៉ាអញដាក់ឥឡូវអញដល់លោកតាថាឯងកំតាន់អាចចាំគេសូធោះសិនដល់តាគេសូធោះគេអត់បានមើលយើងហ្នឹងតាគេសូធោះគេបែរទៅនេះឲ្យលោកមែនណាឃើញឯទៀងបាំងបាញ់ទៅថាម៉ាខានយូអញដាក់ឥឡូវអញចុះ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 មើលចាសិនចាគេសូធោះដល់ចៃដននេះគេមានតាមួយគេដើរថាចុះមានប្រកេនភេជ្ជៈមានអីប្រកេនលោកនោះអត់ឃើញលោកឆាន់តែលោកចេះមើលថាណាមើលលេងមើលលេងដល់ឡាពេលហើយគេមកបណ្ឌិតមើលជីអាចារ្យណាគេយកស្រាពីក្រោនប្រកេនលោកហ្នឹងហ៎ដល់ឡាពេលគេថាខ្ញុំស្មាហ្នឹងខារបាវស្គួតកេនអីអាហ្នឹងអីដល់លោកតាលោកធម្មខុសពីអាចារ្យហ្នឹងខុសគំនិតអស់លីឯងចិត្តបានហើយហ្នឹងម៉ែកុំអីនឹងធัวសូត្ររហូតកន្លែងចប់អត់ឃើញទេញោមបានតាពីកំប៉ុងហើយមិនបាច់និយាយទេទេសនាងប់ចោលលោកមើលទេងប់ចោលលោកហ្នឹងឲ្យរៀងបើបន្ទោសលោកកើតទៅយើងប្រកេនទៅហើយព្រោះយើងតែចំណាំនិយាយថាម៉េចគុនណាប៊ូសលោកគេឲ្យរឹកឯណាគុនប្រកេនស្អីឆានហ្នឹងអើបើប្រកេនស្អីឆានហ្នឹងត្រូវហើយចឹងហ៎មានខុសស្អីមានតែលោកចាខ្លះអាត្មាជួបចឹងដែរអាចារ្យខ្មោចមានអាចារ្យប៉ុនទេអាចារ្យខ្មោចមួយបៃកំស៊ីវសាសោដាក់លេខតែតិចយូររហូតមានអាណាថាស្រែមួយដល់ក្បែរគាត់បានដឹងនិយាយពីស្មូតឆ្ងាញ់នោះឆ្ងាញ់ហ្មងស្មូតអស់តា3កែវស្មូតទន់ល្អោកមើលរៀងតាំងរូបាងអើយទុកនេះអុយតាំងអើមិនកែវទៀតដាក់មួយទៀតម៉ែដល់ថ្ងៃមួយអាត្មាកេះសួរបដ້ອຍកងជួយលើកថាកងឯងដឹកនាំប៉ុនគេនឹងកងឯងហូបស្រាមែនគាត់ថាដូចគុណអើយសុំកមាទោសចឹងមែនដូចគុណបើមិនដាក់នៅកណាស្មូតមិនចេញទេអើចឹងទៅអើក៏តាមណើយចឹងទៅបើឥឡូវគាត់អាយុវែងដែរយូរងាប់ឆ្នាំទៅដាច់ខ្យល់បាត់ហើយឥឡូវតាមដំណើចឹងទៅធ្វើអីធ្វើទៅចេះគិតអីចេះប្រុងប្រយ័ត្នឲ្យវែងឆ្ងាយបន្តិចតែរឿងគេថាអីគេថាចុះបាច់ខ្វល់ធ
្មាអីអាត្មាដែលខ្វល់ដល់ឈឺក្បាលរឿងអញ្ចឹងអ្វីដែលអាត្មាខ្វល់ឲ្យឈឺក្បាលម៉ែឪអាត្មាទេត្រង់ធ្វើផ្ទះឲ្យគាត់មិនតន់មានលុយ $100,000នោះតែបើអត់តន់មានលុយអាហ្នឹងខ្វល់រឿងហ្នឹងទេអ្នកដតីអាត្មាមិនដែលខ្វល់ទេព្រោះមិនមែនអ្នកហ្នឹងចិញ្ចឹមក្បាលអាត្មាទេតែតែមកថាឲ្យអាត្មាចេះចុះចេះចុះអាត្មាឈឺក្បាលពើមអត់ឲ្យឈឺទេអត់ឲ្យឈឺជាមួយទេមកបើគេថាឲ្យអាត្មាអាត្មាមិនដែលទុកក្នុងខួរទេបើអាត្មាថាឲ្យគេបានអត់ចេះវិញម៉ែដែលឈឺក្បាលគេថាឲ្យអាត្មាឈឺក្បាលដីក៏អត់ដែលខ្វល់ទេអ្វីដែលខ្វល់ម៉ែឪយើងនោះទេដែលយើងត្រូវគិតអ្នកដតីមិនដែលខ្វល់ទេសូមបែស្ដាប់អាត្មាមិនសូវស្ដាប់ផងកាលពីមុនស្ដាប់ខ្លះឥឡូវលែងសុតត្នេត្នេកៃឡាកាសមើលអត់ដែលខ្វល់សំខាន់មនុស្សយើងបើគេថាខួរក្បាលវារិភ្លេចល្អអត់បញ្ហាទេឡូវចូលមកដល់រឿងរ៉ាវយើងបន្តទៀតអាត្មាទេបន្តិចចប់ឥឡូវពុំបានទេវិញឆ្ងាយទេអញ្ចឹងគឺយើងទាំងអស់គ្នាបង្កើនការប្រុងប្រយ័ត្នធ្វើបុណ្យក្តីឲ្យទានក្តីជាពិសេសធ្វើអីក៏ដោយឲ្យគេស្រឡាញ់ឲ្យគេចូលចិត្តសំខាន់គឺចេញពីមេត្តាចិត្តពីក្នុងហើយដោយសម្ដីដែលប្រកបដោយមេត្តាដោយអាត្មាថាអញ្ចឹងណាមិនមែនដល់ផ្អែមបានមេត្តាមែនទេអាផ្អែមហ្នឹងបោកវិញទេទឹកខ្មុំផ្អែមតែគេដាក់ថ្នាំពុលក្នុងហ្នឹងគ្មានណាដឹងទេដឹងតែផ្អែមទេសម្មោចក៏ដូចគ្នាវាមិនដែលងាប់ក្នុងពីងអំបិលទេវាងាប់ក្នុងតែពីងស្ករទេអាហ្នឹងវាអញ្ចឹងហើយបើលោកដល់អាត្មាមិនដែលបោកអ្នកណាបានមួយរៀលទេមិនដែលទេសូម្បីតែចាក់ប៉ុសគ្មានយាយណាជួយបងប៉ុសមួយរៀលហ្នឹងតើបើរៀងផ្អែមផ្អែមចូលងាប់ចោលលោកយាយនេះ500រៀលលោកយាយស្អីគេនោះ1000រៀលញ៉ាំកាច់ប្របេនទីចូលងាប់ចោលមកគេដល់អាត្មាយាយនេះ1000រៀលស្អែកអត់ប្រកាសលេងចូលឯងសុទ្ធលេងលេងមកខ្វល់ស្អីបាត់ចោលមានអីទៅពិបាកសម័យឥឡូវគេស្ដាប់តាម YouTube ស្ដាប់តាម Facebook មានអីបញ្ហាបើតែចង់បញ្ជាក់មកវិញថាសម្ដីដែលប្រកបដោយមេត្តាគឺនៅលើអត្ថន័យចង់ឲ្យយើងបានសុខចង់ឲ្យយើងបានល្អចង់ឲ្យយើងបានចម្រើនអាហ្នឹងឲ្យសម្ដីប្រកបដោយមេត្តាមិនមែនដល់ផ្អែមបានមេត្តាមិនមែនទេញោមស្ដាប់ទៅសម្ដីគេញោមមិនអាចដឹងចិត្តគេយ៉ាងម៉េចទេកូនក៏ដូចគ្នាកូនណាសម្ដីលំងលំោកទៅសុំស្អីម៉ែឪមិនដែលបានទេតែបើលួងឲ្យលេចលួងឲ្យកើតផ្អែមឲ្យលេចផ្អែមឲ្យកើតថាស្អីក៏ឲ្យអស់ដែរទីបំផុតអាផ្អែមហ្នឹងដេញម៉ែខ្លួនឯងទៅធ្វើជាជីនៅវត្តយ៉ាងម៉េចសមមុខឯអ្នកកំពុងស្ពឺកុំចេះតែហ៊ានរឿងហ្នឹងគឺវាអញ្ចឹងឃើញទេចាអាត្មាអត់និយាយផ្អែមទេនិយាយតែអញ្ចឹងក៏សំខាន់អត្តន័យគេស្ដាប់ថាល្អគឺល្អបើផ្អែមក៏ដោយគេស្ដាប់ថាមិនកើតគឺអត់កុំខ្វល់ពីមជ្ឈដ្ឋានដតីសំខាន់ធ្វើតែឲ្យវាត្រឹមត្រូវធ្វើឲ្យវាល្អទៅបានហើយចរិតមនុស្សចិត្តមនុស្សមិនដូចគ្នាទៀតយើងជាថាធ្វើឲ្យម៉េចឲ្យដូចខ្ញុំអើដូចលោកខ្លះគេថាទេឲ្យម៉េចឲ្យដូចកណាមកបានគេចូលចិត្តគេមិនសូវជេរទៅធ្វើតាមគេឲ្យម៉េចកោតម៉ែហើយប្រហែលម៉ែលោកឲ្យម៉ែអាត្មាឈ្មោះឲ្យដូចគ្នាផងម៉ែអាត្មាឈ្មោះយាយសុកហើយម៉ែគេនឹងឈ្មោះស្អីហើយញោមអាត្មាឈ្មោះសុកក៏គាត់មិនសូវសុកឲ្យណាបើចៅ6-10នោះមកជូន500,000វិញចាយមិនទាន់បានប្រមាណហងអស់ហលីងទៅហើយអញ្ចឹងបានថាខុសគ្នាមិនដូចគ្នាទេប៉ិនសំខាន់ដោយអាត្មាចង់បញ្ជាក់ដែរថា
អាមេត្តានឹងសំខាន់អត្តន័យខ្លឹមសារដែលយើងស្ដាប់ទៅថាយល់ថាល្អនឹងឲ្យមេត្តានោះមិនមែនផ្អែមតែពីក្រៅលួងតែពីក្រៅឲ្យបោកយកខ្ទេចខ្ទីទេអាត្មាអត់ចូលចិត្តទេមានកន្លែងនេះមួយទៀតដែលអាត្មាមិនពេញចិត្តនិយាយរឿងលោកគ្នាឯងនឹងតិចទៅទេសនាឯណាអាបច្ច័យគេបូជាធម៌ទេសនាហើយនឹងបានមកកភ្លុះហើយស្អាប់ប្រកាសស្អីទៀតអាញាតញោមអាត្មាខ្វះខាតនេះខ្វះខាតនោះយាយតានោះមកសាទៀតទៅដល់មកសាហើយអាញាតញោមណាខាងណាទេគេឲ្យអាត្មាធ្វើដើមផ្កាឯណាទេឥឡូវញោមឲ្យជួយអាត្មាផងមកសាទៀតទៅម៉ែប្រហែលចិត្តមកស្បោងជីលុយហើយដល់តែតាមដានឲ្យដឹងឲ្យពិតឲ្យប្រកបមែនទែនបនខ្មោចស្អីយកទៅដាក់កប៉ាវខ្លួនឯងសោះអាកន្លែងហ្នឹងមួយក៏អត់ល្អដែរឥឡូវមានឃ្លីបវីដេអូមួយដែលមានញោមម្នាក់កត់នេះឲ្យអាត្មាអារឿងលោកដោយចៃសបុតហ្នឹងក៏មិនសូវស្រួលដែរដល់គេតាមថតទៅខឹងគេជេរគេទៀតអាហ្នឹងក៏មិនសូវស្រួលដែរកន្លែងហ្នឹងអាត្មាមិនថាយ៉ាងម៉េចទេធ្វើអីធ្វើទៅតែឲ្យវាចំឲ្យវាត្រឹមត្រូវទៅវាមិនខុសទេជួយស្អីជួយវាច្បាស់អញ្ចឹងមកក៏មករបៀបធ្វើអីបឡាំបកៅបឡាំបកៅដូចជារីអង្គាសតាមកង់3នេះវិញអាត្មាអត់ចូលចិត្តប្រមាណទេជួនកាលមានអាចារ្យ2យាយជី1អ្នកបើកមីក្រូអ្នកបើកអាកង់3នឹង1ទេមកខាងដើរម្នាក់ដើរមាត់ផ្លូវខាងឆ្វេងម្នាក់ដើរមាត់ផ្លូវខាងស្ដាំហើយជើងញាប់ដោយម៉ាស៊ីនដេយើងជើងតោមដល់ទលេណាហើយខែណានោះគេដាក់លោកមកមួយដែរតែលោកហ្នឹងសពោះឃុំលបោតរហូតលោកហ្នឹងសពោះឃុំលបោតរហូតហើយតឹមកោហើយមើលទៅរៀងភ័យដោយអារបៀបអឺកូនកបីឃើញខ្លាអញ្ចឹងណាកន្លែងហ្នឹងក៏មិនសូវស្រួលដែរចឹងហើយពុទ្ធសាសនាវាអាចអាប់អោនដោយកន្លែងហ្នឹងណាមួយដូចលោកអីហ្នឹងធ្វើអីមិនសូវគិតពិចារណាខ្លួនឯងហ្នឹងបើថាខូចឲ្យចេះខូចបើខូចចេះខូចល្អទេមនុស្សខ្លាចថាអាមិនចេះខូចទេធ្វើឯងខូចទេអាហ្នឹងអត់ល្អទេបើគេប្រសពខូចគេខូចស្អាតចាំពាក្យហ្នឹងណាចាំពាក្យហ្នឹងបើគេប្រសពខូចគេខូចស្អាតតែបើអាមិនប្រសពខូចហើយធ្វើខ្លួនឯងខូចនេះអាហ្នឹងទៅមិនរួចទេត្រូវយល់អញ្ចឹងឃើញទេចង់និយាយថាបើឈួតចំឈួតហ្មងគេអាណិតតែបើអាស្ទើឈួតបន្តិចស្ទើជាបន្តិចអាហ្នឹងបានតែចាប់ជាមួយទឹកឲ្យងាប់អាហ្នឹងកុំទុកឲ្យរស់ព្រោះវាចង្រៃគេអ្ហ៎មិនបានអញ្ចឹងឈួតវាអត់បានសម្រេចតែបើឈួតបានសម្រេចល្អមកតែអត់បានសម្រេចស្ទើឈួតបន្តិចស្ទើមិនឈួតបន្តិចអាហ្នឹងពិបាកមែនទេបាទឥឡូវឃើញទេមនុស្សក៏អញ្ចឹងដែរបើថាល្ងងឲ្យចំល្ងងមកអាហ្នឹងគេអាណិតគេស្រឡាញ់តែបើអាស្ទើចេះបន្តិចស្ទើល្ងងបន្តិចពិបាកហើយបើថាចេះចេះឲ្យដល់កំពូលចាំធ្វើអ្នកចេះហើយបើថាចេះមិនតន់សពគ្រប់ទេកំតន់អាថាឯងអ្នកចេះដូចអាត្មាមិនមែនអ្នកល្ងងហើយក៏មិនមែនអ្នកចេះដែរគឺអ្នកប្រកែកនិយាយតែប៉ុណ្ណឹងទេអាត្មាមិនមែនអ្នកចេះមិនមែនអ្នកល្ងងតែអ្នកប្រកែកនិយាយតែប៉ុណ្្នឹងទេអត់មានអីលើសហ្នឹងទេអញ្ចឹងយើងចង់បដូររឿងរ៉ាវយើងបន្តទៀតថា
7ថ្ងៃនេះគឺតក្កិណានុប្បទានណាញាតិញោមបន7ថ្ងៃនេះគឺសំខាន់មិនមែនមិនសំខាន់ទេសំខាន់ហើយរឿង7ថ្ងៃនេះជាប់តាក់ទងតាំងពីសម័យពុទ្ធកាលមកដែរអញ្ចឹងយើងមិនមែនធ្វើឥតន័យមិនមែនធ្វើឥតខ្លឹមសារនោះទេប៉ុន្តែអ្វីដែលសំខាន់ផ្ដាំដល់កូនចៅស្រីប្រុសទាំងឡាយថាបំណាច់តែយើងធ្វើពេលព្រឹកស្អែកអីហ្នឹងគឺយើងធ្វើឲ្យវាត្រឹមត្រូវឲ្យវាត្រឹមត្រូវចង់និយាយថាឡើងប្រគេនឡើងអីឲ្យបានត្រឹមត្រូវឧទ្ទិសខ្លួនឯងឲ្យបានត្រឹមត្រូវពីព្រោះការធ្វើទានដូចជាឧទ្ទិសដល់ញាតិហ្នឹងបើសិនជាយើងមិនបង្កើនការប្រុងប្រយ័ត្នធ្វើទៅតឹងទឹះធ្វើដោយខ្វះបញ្ញាទេមុនហ្នឹងលេងហ្នឹងដឹងតែឯងទេនៅទេមកដាច់ឡាយដាច់អីអស់ទៀតបានណាអត់មិនបានអីវិញមែនពួកអាលេខនោះវាអត់មានសេវាអញ្ចឹងដាក់លេខស្មាតទៅវាឡើង 4G ឡាយវីដេអូវាអត់ដាច់ដល់លេខហ្នឹងគេស្គាល់គេទេមុនទេតលេខហ្នឹងវាពិបាកអញ្ចឹងណាយប៉ែណាវាមិនសូវជ្រួលទេនៅស្រុកអាត្មាគេមានស្រួលទេគេមិនសូវជ្រួលទេជ្រួលហ្នឹងវាអញ្ចឹងអញ្ចឹងគឺយើងត្រូវធ្វើឲ្យបានត្រឹមត្រូវសំខាន់មានតិយវត្ថុតិយវត្ថុមានស្អីសម្ពុតសាទេចប់ទេពមានអ្នកហ្នឹងមកសម្ពុតសាដកចង្ហាន់បណ្ឌបាតបាយទឹកនំចំណីត្រីសាច់សពគ្រប់ឃើញទេហើយមួយទៀតចេតនារបស់យើងគឺយើងបាញ់ចំពោះអាពេលយើងប្រគេនតិយទានហ្នឹងគឺយើងគ្រាន់តែប្រគេនដល់ដៃលោកភ្លាមយើងឧទ្ទិសពេលហ្នឹងភ្លាមនៅក្នុងចិត្តនិយាយតិចតិចក៏បានទានដែលខ្ញុំបានប្រគេនហើយចំពោះព្រះសង្ឃបុណ្យដែលខ្ញុំបានធ្វើហើយចំពោះព្រះសង្ឃកុំចំពោះលោកចំពោះព្រះសង្ឃសូមឧទ្ទិសបុណ្យនេះទាននេះជូនចំពោះមាតាបិតាខ្ញុំដែលបានស្លាប់ទៅសូមឲ្យគាត់បានទទួលត្រីអរអនុមោទនាតែប៉ុណ្្នឹងទៅក៏បានឃើញទេចាំបាច់អីដល់នេះប៉ុន្តែមុននឹងប្រគេនមុននឹងអីហ្នឹងគឺយើងត្រូវសុំសិលមួយតាចាសិល5នោះណាសុំសិលលោសុំសិលធ្វើទានឲ្យអីហើយរឹសរុះរោងអស់សល់កញ្ចក់សល់ជើងអីអាហ្នឹងចាំយើងខ្លែមចាំយើងផឹកគ្នាយើងលើយ៉ាងណាតមឲ្យបានមួយយប់នេះមួយថ្ងៃហ្នឹងមកមួយថ្ងៃហ្នឹងទល់យប់ហើយមកផឹកថ្ងៃត្រង់ទៀតស្អែកពេលល្ងាចរើរោងទៅបាត់អាហ្នឹងសល់កាកសល់ឆ្អឹងអីយើងមើលដាក់ឲ្យមូននប់ហ្នឹងទៅក៏មករបៀបធ្វើបន់ឲ្យម៉ែអើអាខ្លះមិនតាន់រើរោងមិនតាន់ហ្នឹងកូនម្ចាស់បន់យវឹងដាបអស់លីងទៅអញ្ចឹងអញ្ចឹងមិនឲ្យអួតអីទេបន់ឲ្យឪខ្ញុំធ្វើបន់ឲ្យម៉ែខ្ញុំដល់ឡើងប្រកែងលោកធុំធុំក្លិនល្មត់ទុំតែត្រង់រស់មកនឹងអត់តាន់ងាប់ចាំរួមងាប់ដល់ធុំក្លិនអាម៉េចវិញទៅវាពិបាកអញ្ចឹងណាឃើញទេអញ្ចឹងយើងគ្រាន់យើងគ្រាន់តែកែកន្លែងទៅបន្តិចប៉ុន្មើទៅដូចមានអ្នកល្មត់ទុំអាម៉េចទេខ្ញុំអត់អីណាយើងកែប្រែតែកន្លែងហ្នឹងទេចាំដល់ហើយបុណ្យយុទ្ធយកមកបណ្ដាសំខាន់អណត្តអសូរដល់ជំនូនយតាមេតាបៃតាយើងដែលស្លាប់ទៅហ្នឹងយើងតមថាមួយថ្ងៃហ្នឹងតលយុគមកព្រឹកថ្ងៃត្រង់រាប់បាត់ហើយលោកទៅវត្តបាត់យើងយុទ្ធគ្នាយើងទៅព្រោះកិច្ចការងារយើងធ្វើហើយអាហ្នឹងបើក្រៃយើងអត់បានណា
តែបើអត់បានទេអត់រហូតទៅក៏បានដែរណាសូមអនុមោទនាធម៌ទេសនាចប់ប៉ុណ្នេះហើយយើងមិនបន្តទៀតទេព្រោះទឹកសឡនំបញ្ចុកអីចង់អស់ហើយហើយម៉ោង4ហើយម៉ោង4:15 នាទីហើយស្អីគេអាត្មាទេសបានតែប៉ុណ្្នឹងទេហត់តើរួយហត់អីក៏ងួយបោទៀតនិយាយអញ្ចឹងឯងដឹងញមោកមកមកអេមកនិយាយនេះសើចអត់ដាឃើញលោកក៏ងូទេចឹងនឹងញមោញញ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 ញ